ដែរញ៉ាំដែរញ៉ាំពេចពេចញ៉ាំពេចញ៉ាំហ៎ ពេចញ៉ាំពេចញ៉ាំហ្នឹងចូលទៅបានដឹង តែមិនទាន់ចូលទឹកមិនទាន់ដឹងទេ តែកុំអាចមើលងាយយ៉ាក់ឡងដែរណា។ បាទ កលាកលាករថៃគេមកនេះ គឺគេមានអឺវិជាគុណរបស់គេហ្នឹង ញប៉ះមួយជើងខ្លាំងកម្ពុជាយើងត្រៀម បាទ គេត្រៀមលក្ខណៈឲ្យដែរ។ បាទ ពុតទឹកមួយ បាទ គោក្រហមរឿងសភ័ន បកោខៀវយ៉ាក់ឡងសចែមចាំចូលមកដល់ យ៉ាក់ឡងទាត់ឆ្វេងមួយជើងភ្លាម ស្វាគមន៍ភ្លាមអីអើយ។ បាទ សភ័នខំញឹមទទួលភ្ញៀវ មកដល់គេទាត់ឆ្វេងភ្លួយភ្លាមមួយហ្មង អាឆ្វេងមួយសងវិញ កុំឲ្យយ៉ាក់ឡងអន់ចិត្ត បើគេស្វាគមន៍ឲ្យយើងក៏ទទួលតាមនឹងអញ្ចឹងទៅ។ អាយ៉ាក់ឡងហ្នឹងបែរធ្លាប់ស្គាល់ឈ្មោះរឿងសភ័នហើយ ឆ្វេង ព្រោះមានកីឡាករថៃមកច្រើនដែរ ចាញ់កីឡាកររឿងសភ័ន តាមម៉ាត់ឆ្វេងរបស់រឿងសភ័ន យ៉ាក់ឡងដកថយ វាយមកមុខ វាយមកមុខ បាទ បាទ ទាត់លះម៉ាត់លះ អូយ បាទ ទាត់កីឡាករយ៉ាក់ឡងល្អិលដួលខ្លួនឯង អូ ឆ្វេងមួយទៀតរបស់យ៉ាក់ឡង អូ យ៉ាក់ឡងវាយយ៉ាងឌឺដែរ តែឌឺហ្នឹងទៅឲ្យសភ័នខឹងហ่ะ ឆ្វេងរបស់រឿងសភ័ន ឆ្វេងរបស់រឿងសភ័ន ឆ្វេងរបស់យ៉ាក់ឡងវិញ មកជើងឆ្វេង ឆ្វេងរបស់រឿងសភ័ន ឆ្វេងរបស់សភ័ន អូយ យ៉ាក់ឡង បាទ សភ័នទូចទៀត ប៉ុន្តែលះណាស់ ឆ្វេងរបស់យ៉ាក់ឡងជើងក្រោម ឆ្វេងរបស់សភ័នវិញ ឆ្វេងរបស់យ៉ាក់ឡង បាយទឹកខ្សាយបាយមិញ បាទ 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 រឿងសភ័នឃើញគាត់ ឃើញវីដេអូឃ្លីបគាត់វាយតាំងពីកុមារតាមរកយ៉ាក់ឡង ឆ្វេងមួយទៀត ឆ្វេងរបស់យ៉ាក់ឡង អូ យ៉ាក់ឡងក៏មិនតំតាដែរគូនេះ។ បាទ នៅឃុំមិនតហ៊ានចូលដូចគ្នា សពតចេញ ចេញឆ្វេងមកជើងទងន់ធ្ងន់ធ្ងន់ដែរ យ៉ាក់ឡងសងស្ដាំមកវិញ អូ ថែមទៀត ឆ្វេងរបស់សពតមួយទៀត បាទ យ៉ាក់ឡងយើងស្កប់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 ឆ្វេងពីដៃវិញរបស់រឿងសភ័ន យ៉ាឡងនេះបិទបានល្អណាស់ណា បិទជាប់ណា ស្ដាប់ដៃរបស់ បាទ រឿងសភ័នចូលទៅធ្ងន់ធ្ងន់ បិទគាត់បិទជាប់បានល្អ ចេញនេះ សូមចាំឃើញថាគូដែលយកមកវាយនេះមិនមែនគូអត់ទេ គូអ្នកខ្លាំង ថៃគេខ្លាំងហើយ ខ្មែរយើងក៏មិនអត់ដូចគ្នា ខ្លាំងដូចគ្នាដែរ រុញទៅមកជើងបាញ់មិញចង់លបើឃុំ បាទ បាទ នេះទៅទឹកមួយទេ ចប់ទឹក អូ បាទ ឈានចូលដល់ការពុតទឹក2 បាទ ឆ្វេងស្ដាំរបស់រឿងសភ័ន ទាត់ឆ្វេងតែមួយទៀត បក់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  បាទ ចេញយកតែម្ដង ឆ្វេង ឆ្វេងរបស់សភ័នវិញ ចាប់ជើងបានតាមមកយ៉ាក់ឡង យ៉ាក់ឡងមើលទៅគាត់វាយដូចយើងឆ្លាត បាទ មិនទៅប្រើកម្លាំងទៅទាំង100 100ទេ អូយ ឆ្វេង ឆ្វេង យ៉ាក់ឡងធ្វើមិនដឹង បោះតាមមួយទៀត សងឆ្វេងរបស់រឿងសភ័នវិញ មុខកីឡាករយ៉ាឡងដូចសំអ្នកបដា សំអ្នកបកែកណិត អាយយ មកជើងនេះ បាទ កុំឲ្យត្រូវឲ្យសោះ បាទ តែមួយជើងចំដាច់កណា យើងចំណាំនិយាយលេឆ្វេងមួយទៀត អូ ឆ្វេង បាទ ឆ្វេង ឆ្វេង បាទ ទៅខាងពួតខាងទៀត បាទ រៀងឌឺដូចគ្នាទាំងសភ័នទាំងយ៉ាក់ឡង ឌឺ ឌឺ បាទ សភ័នដូចដូចរៀងខឹងកីឡាករយ៉ាក់ឡងពេលដែលគាត់ស្វាគមន៍ដំបូង បាទ ស្បែកគាត់ បាទ គាត់ចូលមកទាត់ ហើយចាំតាមមើលទៅទៅហើយ បាទ ជង្គង់ស្ដាំរបស់យ៉ាឡង សភ័នគ្រាគ្រា បាទ អញ្ញាកដាលោកញែកហើយលោកសង្សរិទ្ធ បាទ បាទ ញែកមកវិញ កដាសង្លៀនវិញ បាទ មួយមួយទៅ ហើយរឿងសភ័នចេញមុនទៀតឬមួយយ៉ាង យ៉ាក់ឡងឥឡូវនេះពាក់ស្ដាំ បាទ ប្រយ័ត្នប្រយែងរៀងរៀងខ្លួន ចង់ចេញឆ្វេង ឆ្វេងរបស់រឿងសភ័ន ម៉ាត់ឆ្វេង កែងពីរកាមកកែងឲ្យថែមម៉ាត់មកដៃឆ្វេងទៀតបាយមិញ អាយ៉ា បាទ មិនត្រឹមតែវាយទេ បាទ ថែមនឹងឌឺគ្នាទៀត នេះអ្នកបដាយ៉ាងហើយ បាទ របស់រឿងសភ័ណ្ឌ ជើងទៅលើអីយ៉ាទៅចង់យួរដៃ បាទ អីទេ បាទ ខ្ញុំមើលនឹងធំភាំងដែរដៃមិនមិញ។ បាទ រឿងសភ័ណ្ឌនេះគឺអ្នកបដាល់ដែលមានចិត្តលួសណាស់។ បាទ ធាក់ស្ដាំមកយ៉ាឡងមួយទៀត ចេញឆ្វេងរបស់រឿងសភ័ណ្ឌមុនឬមួយណា ម៉ាត់ស្ដាំតបចេញឆ្វេងរបស់រឿងសភ័ណ្ឌ ចាប់ជើងបាន អូយ បាទ គាត់ខ្យល់ បាទ យ៉ាឡងក្បាច់ខ្លាក្រាបចាំកាលដួលហើយ។ ឆ្វេងស្ដាំរបស់រឿងសភ័ណ្ឌ ឆ្វេងថែមួយទៀត អាយ៉ាដូចដូចដូចឈឺដៃហើយ គាត់ឆ្វេង ឆ្វេងមួយទៀត ឆ្វេងមួយទៀត ឆ្វេងរបស់យ៉ាឡងវិញ ឆ្វេងរបស់រឿងសភ័ណ្ឌ ឆ្វេងរបស់សភ័ណ្ឌ ឆ្វេងរបស់យ៉ាឡង ធាក់ស្ដាំ សភ័ណ្ឌដកថយមួយសិន យ៉ាឡងដើរចូលវិញម្ដង ឆ្វេងរបស់សភ័ណ្ឌ ស្ដាំរឿងសភ័ណ្ឌចាប់បាន រុញជង្គង់ឆ្វេងផ្ទុំសង្វៀន ជង្គង់ឆ្វេងមួយទៀត តែលោកសង្សរិទ្ធចាប់អោបជាប់ ញែកចេញមកកដាសង្វៀននេះ អូ បាទ កញ្ញាកដាប្រាប់ឲ្យស្ដាប់ ស្ដាប់ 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 ឲ្យស្ដាប់កញ្ញាកដា បាទ ឲ្យស្ដាប់កញ្ញាកដា ឲ្យចង់ស្ដាប់ បាទ ដូចជាក្លៀនចេញជំនះទាំងពីរនាក់តែមក បើប្រាប់អត់ចេះស្ដាប់ ឲ្យវាយដល់ចេញ ឆ្វេងទៅឆ្វេងមក ឆ្វេងរបស់រឿងសភ័ណ្ឌ កែងបុកនោះងោត ជង្គង់ឆ្វេងរបស់យ៉ាឡងវិញ ជង្គង់ឆ្វេងមួយទៀត លោកញ៉ាកដាលញែកចេញទៀត បាទ ឲ្យចេញគឺចេញ អេ ដាប់ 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 អាញាកដាល បាទ ចង់ដឹងទាំងពីរនាក់ ដាប់ អាញាកដាលបោះឆ្វេង សិតតែចង់ឈ្នះ អត់មានអ្នកណាចង់ចាញ់ទេ តែទុកលក្ខខណ្ឌឲ្យកើតនៅពីមុខ តបឆ្វេងរបស់រឿងសម្ព័ន្ធ ឆ្វេងមួយទៀត ជង្គង់ឆ្វេងរបស់យ៉ាឡង ចាប់អោបជាប់ បោះជង្គង់លោកសង្ឃរិទ្ធអោបជាប់ បំបែកមិនចង់ចេញ ស្រឡាញ់គ្នាខ្លាំង វាយវាយដល់ស្អែកទៀតរហូត អាមើលទៅចង់ផ្ដួលគ្នាណា ឆ្វេងរឿងសម្ព័ន្ធចាប់កាច់ ជង្គង់ឆ្វេងរបស់យ៉ាឡង លោកសង្សរិទ្ធបែកបំបែកទៀត នៅអោបជាប់ អត់ព្រមលេង លេងលេងលេង កុំអាស្រឡាញ់គ្នាពេក ឆ្វេងម្ដាយរបស់រឿងសម្ព័ន្ធ ជង្គង់ឆ្វេងរបស់យ៉ាឡង សម្ព័ន្ធយកកំពស់ ដូចដឹងមុនតាំង2ម៉ោង កន្លែងគេឡើងជង្គង់មក គាត់យកដៃទប់ គាត់បាត់ជើង អូ កន្លែងរុំនេះបាក់ខ្លាំងមែន បងចូលឆ្វេងម្ដាយទៀត ឆ្វេងម្ដាយទៀត អូយ ដាច់ទឹកនឹងបានហើយ បាទ បងតែទៅយ៉ាបុកកែងមួយស្ដាំ ចាប់អោបទប់នឹងខ្សែសង្វៀន បាទ បោះស្ដាមរបស់យ៉ាឡង ហៅឆ្វេងយកតុងទឹករបស់រឿងសភ័ណ្ឌ ជង្គង់ឆ្វេងរបស់យ៉ាឡងវិញ ឆ្វេងរបស់រឿងសភ័ណ្ឌវិញទៀត លោកសង្សរិទ្ធញែកចេញទៀត អោបលេងលេងលេង តាមរបស់យ៉ាឡង ឆ្វេងរបស់យ៉ាឡង ឆ្វេងរបស់រឿងសភ័ណ្ឌ ឆ្វេងរបស់សភ័ណ្ឌ ចប់តសែមច័ន្ទសចែមចាំកោខៀវ។ បាទ លោកសង្សរិទ្ធវាមានសិនថាអារឿងវាយក៏មិនបានវាយតែ ស្ដាប់ស្ដាប់ញ៉ាកដាលចេះចង់វាយគេកុំឲ្យវាយ បោះឆ្វេងមួយ ឆ្វេងស្ដាំ ជង្គង់ស្ដាំរបស់យ៉ាឡងវិញ ជង្គង់ឆ្វេងរបស់យ៉ាឡង ជង្គង់ឆ្វេងលោកសង្សរិទ្ធបំបីទៀតថាអត់ទេ បាទ នៅចង់អោបគ្នាហ្នឹង បើខ្នាញ់គ្នាណា បើកុំពាក់ថ្មិញកកេគ្នាណា តែរឿងខំកកេនេះខុសលក្ខន្តិកៈហើយ បំបែកអត់ចេញហ្នឹងក៏លោកអាញាកដាចាប់ដកបន្ទុកទាំងពីរហ្នឹងដែរ បោះស្ដាំ ឆ្វេងឆ្វេងមួយសងវិញរបស់យ៉ាឡង កែងបុកមុខកណូត កែងបុកមុខកណូត ជង្គង់ស្ដាំឆ្វេងរបស់គ្រឿងភ័ណ្ឌ អូ បាទ ជក់ចិត្តដិតអារម្មណ៍មែនទែនមួយគូអន្តរជាតិទី4នេះ ឆ្វេងមួយទៀតរបស់រឿងភ័ណ្ឌ យ៉ាឡងដើរចូល យ៉ាឡងនៅដើរចូល ឆ្វេងកែងកែង អីយ៉ាកែងបាញ់មិនចូល ចូលទៅក្បាលហើយ បាត់ជាប់ បានក្បាលបាត់អត់ជាប់ មួយប៉ិនបិទ មួយប៉ិនម៉ាត់ម៉ាត់ផងកែងផង បោះស្ដាំរបស់យ៉ាឡង បោះខ្លី ឆ្វេងឆ្វេងលើបងកៅបោះ អូយអូយ 5 6 7 8 9 10 បាន5ទឹក តែមិនជាប់ទឹកទី5ទេ។ ឃើញថាប្រឹងប្រឹងទាំងសងខាងបាទកីឡាករបង្គោលខៀវប្រឹងវាយមកច្រើនលោកចង់សពប្រឹងមិនធម្មតាប៉ុន្តែរឿងសំខាន់ធ្វើឲ្យប្រិមត្តទូទាំងសជនអត់ខកចិត្តទេបាទសូមហូយរឿងសំខាន់ជាបន្តបាទកីឡាករបង្គោលខៀវនេះគេខ្លាំងណាស់ណាគេកម្របានប៉ះជាមួយនឹងដៃគូបាទពិបាកនឹងតទល់បែបនេះណាចឹងថ្ងៃនេះគេសមបំណងហើយព្រោះតែចង់ជួបអ្នកខ្លាំងបានជួបអ្នកខ្លាំងបាទបាទលោកស្រីទៅមកទូលទេសជនជាទីមេត្រីឥឡូវនេះกระដាស់បានមកដល់ដៃខ្ញុំបាទហើយបាទការប្រកួតរហូតដល់ទឹកទី5ប៉ុន្តែមិនចប់ទឹកទី5ទេកីឡាករបង្គោលខៀវបោះបង់ចោលការប្រកួតដូច្នេះជ័យជំនះបានទៅលើកីឡាករបង្គោលក្រហមរឿងសោភ័ណ្ឌសូមប្រយ័ត្នប្រយែងសម្រាប់នារីនារីទាំងអស់ត្មងណាទាំងអស់ត្មងណាកុំឲ្យគាត់ឆក់ល្វែងស្អែកនៅផ្ទះចាំថ្ងៃ15ចាំមករៀនធម្មតាស្អែកអត់មានអីទេស្អែកថ្ងៃនេះថ្ងៃ14អត់ជាស្រ័យថ្ងៃនេះថ្ងៃស្អែកថ្ងៃនេះថ្ងៃ13 14 13ទេថ្ងៃ13ហើយច្រឡំទៀតហើយអញ្ចឹងយើងយកខ្សោយខាងគណិតជាខ្ញុំបានយឹតយោងគណិតនឹងស្មានបានទេនេះជាបំណងល្អពីកម្មវិធីសមរភូមិអ្នកប្រយុទ្ធបាទហើយក៏ជាបំណងល្អពីអ្នកធម្មតាមុខរបស់យើងគឺស្រាប៊ីលីអូត្រូវមាត់ត្រូវចិត្តសូមពិសាដោយការទទួលខុសត្រូវហើយយើងមកងាកមើលលើសង្វៀននេះវិញបាទគូមិត្តភាពអន្តរជាតិដែលជាការជួបគ្នាវិទ្យពន្លឿនលើកទី1លើសង្វៀន PNN ប៉ុន្តែតំណងកីឡាកររូបនេះនិយាយទៅយើងបានគូប្រងដោយចិត្តចង់យកចិត្តទុកដាក់មិនឲ្យប្រិមត្តទូរទស្សនិកជនខកបំណងទេបាទបាទពន្លឿននេះគាត់ហាត់នៅក្រសួងការពារជាតិណាគ្រូគាត់ធ្លាប់គ្រូ2នាក់បាទតំណងដែរបាទលោកធុនសុភាលោកទឹកឡៃហ្នឹងគឺហាត់យូរណាស់ហើយបាទមានតែចិត្តថៃប្រាប់ខ្ញុំថាឆៃណយឆៃណយឆៃឆៃហ្នឹងผู้ชายผู้หญิงผู้ชายហ្នឹងមនុស្សប្រុសឆៃណយហ្នឹងប្រាប់ថាប្រុសតូចប្រុសតូចប្រុសតូចបាទប្រុសតូចណយណយហ្នឹងតូចឆៃណយឥឡូវទឹកទី1គ្រាន់ជាការតេស្តសមត្ថភាពសាកល្បងទេគូនេះអត់ទាន់ទៅជ្រុលបោកបាចអីទេមួយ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 បាទជាយាមហើយបាទវាពន្លឿនកពស់កពោអីស្មើហ្មងមួយឆៃណយនេះដូចគេកាត់តម្រឹមនេះបាទល្មមគូដែលកពស់កពោកាយសម្ពាធប៉ុនគ្នានេះគឺល្អបាទបើសិនជាមានខ្ពស់មានទៀបមានធំមានតូចគេថាមកពីខ្ពស់ជាងវាយគេទៅឈ្នះឥឡូវប៉ុនគ្នាចឹងហ្មងល្អម៉ាត់អាស្ដាមមួយរបស់កីឡាករវាមិនលឿនអត់អីទេតិចលឿនដែរតាឆៃណយឆៃណយក៏ជាលើកទី1កីឡាករខេត្តស្រះកែវមកសង្វៀន PNN ច្រើនយើងមកចង់ពាយហ៎មកចង់ពាយភូមិហ៎មក PNN ចង់ស្ងាត់ខេត្តស្រះកែវបាទថ្ងៃសៅរ៍អាទិត្យឡើងបាត់ពីខេត្តអស់លីងឃើញនៅ PNN នេះបាទឆ្វេងមួយទៀតរបស់វៀតបណ្ឌឿនចាក់លើផ្លូវមិនថ្វីមិនជាអ្វីឆៃណយធ្វើមិនដឹងបាទបណ្ឌឿនមកម៉ាត់អាស្ដាមជង្គង់ឆ្វេងនិយាយទៅការប្រកួតត្រឹមតែមួយទឹកអីអាចដឹងសុកទុកនេះបាក់ឡើយបាទព្រោះថាចង់ច្បាស់ពីទឹកទឹក3ហ្មងវាយហើយបាទវាពន្លឿន70ដងដែរ78ដងឡើងសង្វៀនឈ្នះ57បាទឆៃណយគោះតែញ៉ែម៉ាត់ស្ដាំអត់អីទេលេងវិញធាក់ស្ដាំមួយសិនលើធុងទឹកទី2វិញវាពន្លឿននឹងឆៃណយបាទគូអន្តរជាតិបាទសម្រាប់កម្មវិធីមកវិញយុទ្ធរបស់យើងសប្តាហ៍នេះបាទគូមិត្តភាពអន្តរជាតិបាទឆៃណយដកថយសិនមិនឌឿនព្យាមចូលហើយក៏ម៉ាត់ស្ដាំឯអត់អីដកវិញបាទលោកសួនមិនសូត្រអត់កែកអត់ញែកអត់អីទេឲ្យវាយតាមដំណើរព្រោះអត់មានអោបគ្នាទេបាទចេះតែទៅកុំឲ្យតែរំលោភលក្ខខណ្ឌការប្រកួតបាទម៉ាត់ស្ដាំដៃរបស់វៀតពន្លឿនល្អយ៉ាឆៃណយចង់ចូលមកកាក់វិញបានតែមិនឌឿនចូលទៅទៀតហើយមិនឌឿនចូលទៅទៀតកេះកេះហើយក៏យកកែកបុកមកកណូតអត់អីទេលេងវិញចាក់ឆ្វេងក្រោមម៉ាត់តាមម្ដាយទៀតរបស់វាមិនលឿនទៅហើយអាយអូយគូស1 2 3 ខ្ញុំសរសើរកីឡាករថៃភាគច្រើនអញ្ចឹងហ្មង បាទ មកន័យថាគាត់មិនចង់ចាញ់ងាយងាយណា ទោះបីជាសមត្ថភាពពេលខ្លះនៅមានកម្រិតក៏ដោយ គឺមិនចង់ចាញ់ងាយងាយទេ។ បាទ ទស្សនា អូ បាទ ស្លាប់ហើយលើកនេះ 1 2 3 បាទ បាញ់មិញហ្នឹងឡាយដល់ភាពយឺតយឺត ក៏ត្រូវមកជើងថែមទៀត 7 8 9 10 វាយមិនបានទៀតទេ គឺបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយ។ អឺទុនជើងឆ្វេងដែរ អាយ៉ា ដូចជាមិនណាស់ណាដែរ មួយជើងបាញ់មិញ និយាយតាមមើលឃើញ បាទ មួយជើងរបស់កីឡាករវាប៊ុនឌឿនមិញ តែខ្លាំងក៏ខ្លាំង ប៉ុន្តែដូចជាត្រូវវាមិនចំឯណាដែរ។ បាទ មើលម្ដងទៀតមើល បាទ អដូចមិនតំណងទេ យើងអ្នកបដាល់ត្រូវប៉ុណ្ណឹងឈឺមិន បាទ បាទ ធ្វើមិនគាត់ឈឺហើយ គាត់ថាបងឯងឈឺហើយឡើងវាយវិញទៅ។ បាទ ប៉ុន្តែសម្រាប់ខ្ញុំថាដូចមិនតំណងឈឺ ខំតសើមុនហ្នឹងមិនទាន់ដាច់ពីមាត់ផង ថារឹងដឹងអីណាផង ប៉ាំងខ្ពោកចឹងហើយ។ បាទ ឥឡូវនេះវៀតប៊ុនឌឿនបានសាងឈ្មោះបោះសម្លេងនៅភៀនណាស់ ហើយបង្គោលក្រហមកីឡាករវៀតប៊ុនឌឿនឈ្នះបង្គោលខៀវ ដោយបង្គោលខៀវបោះបង់ការប្រកួតនៅក្នុងទឹកទី2 រូបភាពជារឿតមួយជើង បាទ ត្រូវខាងលើប៊ីសកដៀតក្អម។ បាទ យ៉ាងណាក៏ដោយ ឥឡូវនេះលទ្ធផលបានប្រកាសជាផ្លូវការហើយ គឺកីឡាករវៀតប៊ុនឌឿនទទួលជ័យជំនះ។